មកមិនតិចខ្ញុំមកថ្ងៃនេះមានតម្លៃពិសេសសម្រាប់បងប្អូនគឺ A5 2017ជួយ share ឲ្យខ្ញុំមួយបងជួយ share ឲ្យខ្ញុំមួយមកខ្ញុំជឿថាតម្លៃនេះមិនមានទេបាទនៅបាទស្រុកខ្មែរយើងនេះតម្លៃ A5 2017សម្រាប់បងប្អូនដែលត្រូវការលក់តែ $65ទេស្ទើរតែបន្តិចមានតែទូរស័ព្ទសម្រាប់បងប្អូនដែលចង់បានតម្លៃបាទ$75គឺមានក្រេត A ស្អាតតែម្ដងនិងមានថែមជូនចានស្រាក់មួយសម្រាប់ model នេះគឺ RAM 3G 32G របស់កូរ៉េស៊ី1នឹងមានអាចក្រោះការពារទឹកស្គែនកាយដៃនៅ home និងប្រភេទសហថ្មថៃស៊ីកាមេរ៉ាខាងក្រោយដល់តែ6ទៅ10មេហ្គាពិសែលខាងមុខ selfie 6ទៅ10មេហ្គាពិសែលថ្ម3000មីលីអំពែតម្ងន់វិញបងប្អូនមក157ក្រាម resolution 18 x 1920 full HD ល្មមបាទ color ច្បាស់ណាស់បងប្អូន super AMOLED អេក្រង់និងប្រើប្រភេទ chipset Exynos 778តម្លៃតែ $65ទេរឿងអីមិនសៀ $75ស្អាតក្រេត A ថែមជូនណាចានស្រាក់ជូនបងប្អូនមួយទៀត complete ជួយសៀខ្ញុំបាទសូមឲ្យជួយសៀមួយមកដើម្បីទទួលបានតម្លៃពិសេសនេះមានពណ៌3បាទមានខ្មៅមានខៀវបាទនិងមានពណ៌ gold អញ្ចឹងតម្លៃនេះគឺពិសេសទៅហើយសម្រាប់បងប្អូនដែលត្រូវការមកប្រភេទ A5 2017 $65អត់មានទេ$75ស្អាតក្រេត Aតាមជូនចានសៀនៅខ្ញុំបាននេះមួយទៀតបាទអញ្ចឹងតម្លៃនេះពិសេសហើយកុំភ្លេចជួយសៀនិងជួយចែកតម្លៃបាទវីដេអូនេះទាំងអស់គ្នាខ្ញុំបានមិនតិចសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ